អឺចាអឺសួស្តីបាទស្វាគមន៍មកកាន់ខ្ញុំសង្តា KH សាជាថ្មីអូខេបាទហៅថាខ្ញុំមកទៀតហើយគឺកាលនេះយកមកធ្វើវីដេអូថ្មីគឺតពីវីដេអូមួយដែលខ្ញុំបាននិយាយថាក្នុងឃ្លីបនេះខ្ញុំទទួលបាន 10K Like ខ្ញុំមកធ្វើវីដេអូមួយគឺរំនៅតាមសាធារណៈហើយបាន 10K ខ្ញុំនឹងធ្វើឲ្យមើលតែម្ដងនិយាយមែនឥឡូវនេះដល់ពេលឃើញអត់ថាខ្ញុំជាបរិយអត់ទុប5ហាត់ខ្ញុំនិយាយមកណាគឺមកនឹងទៅអត់ចេះចាវទេទៅអូខេឥឡូវកុំឲ្យខាតពេលវេលាយូរយើងទៅ make up សិនហ្នឹងហើយឥឡូវគាត់ថាយកឲ្យបរិយសង្ហាគាត់ make up ឲ្យខ្ញុំដាក់នេះគាត់បានហើយអស្អាតណាស់អីគេមកដាក់តចង់ដូចខ្ទីទៅបានហើយបានហើយតាមឡានអឺខ្ញុំខាតឆ្មាបងអេបាត់ហើយចឹងហ៎លុយហេលុយអូខេអូខេអារ៉ាគេថាយើងមិនអាប់រួចហើយយើងមិនធ្វើឆាតទេយើងផាត់តាក្រេមប៉ណ្ណឹងបានបើសិនជាខ្ញុំតែក្នុងខ្ទីគឺអត់មានអ្នកថតខ្ញុំទេគឺសាតាកាមេរ៉ាមែនខ្ញុំអៀនជំនួសខ្ញុំចឹងទៅយើងធ្វើសាមញ្ញសាមញ្ញបែបនេះគាត់ហ៊ានមកថតមួយយើងអូខេឥឡូវកុំអោយខាតពេលវេលាយូរតោះអញ្ចឹងមុននឹងខ្ញុំទៅរំលឹកតាមសាធារណៈកុំភ្លេចអោយមេដាយខ្ញុំមួយអូខេសែម្នាក់មួយអូខេអូខេអត់ទេអូខេលើកដៃចាក់ក្រលែងថាក្រលែងចង់កែបងចូលចិត្តពេលក្រលែងបែបនេះថាកុំដៅឡើងខ្លាំងធ្វើឲ្យបងចង់ឆែតាទាញយកបេះដូងពេលរំគៀនស្ទើរប្រែលើកដៃចាក់ក្រលែងថាក្រលែងចង់កែបងចូលចិត្តពេលក្រលែងបែបនេះថាកុំដៅឡើងខ្លាំងធ្វើឲ្យបងចង់ឆែតាទាញយកបេះដូងពេលរំគៀនស្ទើរប្រែអូនអើយអូនស្រីចង់កែងអូនធ្វើពីវើអូនអើយអូនស្រីអូនក្រលែងទុនម្លេះចរណៃអូនអើយអូនស្រីនៅទំនេរឬមួយមានប្តីអូនអើយអូនស្រីមកសប្បាយពេលរួមចិត្តស្រីYou are the best for me មើលទៅអូនពិសេសជាងគេនៅក្នុងពិភពនារីបងតាមមើលរូបអូនពីក្រោយអារម្មណ៍នេះសែនពួកវីគួយគុណមិនដាក់ភ្នែក You are the best my lady អូនជានារីដែលបងប្រាថ្នាកែភ្នែកសម្លឹងតែម្នាក់ក្រៅពីរូបអូនមិនត្រូវការពេលដែលនៅក្បែរអូនអារម្មណ៍បងមិនធម្មតាចង់តែនៅក្បែរហើយក៏ចង់អូក្រឡាលើកដៃចាក់ក្រលែងថាក្រលែងចង់កែបងចូលចិត្តពេលក្រលែងបែបនេះថាកុំដៅឡើងខ្លាំងធ្វើឲ្យបងចង់ឆែតាទាញយកបេះដូងពេលរំគៀនស្ទើរប្រែលើកដៃចាក់ក្រលែងថាក្រលែងចង់កែបងចូលចិត្តពេលក្រលែងបែបនេះថាកុំដៅឡើងខ្លាំងធ្វើឲ្យបងចង់ឆែតាទាញយកបេះដូងពេលរំគៀនស្ទើរប្រែខ្លួនក្រអូបមិនស្ដាប់នៅជាប់បេះដូងចូលមកគៀកគៀកបងដើម្បីបង្កើតទំនាក់ទំនងបងនឹងថ្នាក់បងនឹងធ្នំមិនឲ្យតោះចិត្តទេនួនល្អបងអូនព្រមស្ម័គ្រកាយចូលមកកំដរបងបងមិនឲ្យអូនភ័យបងមិនឲ្យអូនសៅមងរូបបេះដូងមួយនេះវាកំពុងតែត្រូវចុះចំណងក្នុងអារម្មណ៍ឯពុំគនជ្រោលពេលនៅក្បែរស្នេហ៍ស្នងរៀងស្រលូនមួយនេះសង្ឃឹមថាជារបស់បងអូនស្រីចង់កែង
នៅទំនេរឬមួយមានប្តីអូនអើយអូនស្រីមកសប្បាយពេលរួមចិត្តស្រីដល់យើងបានមកចាប់ហើយអូខេចឹងអាណាងគឺមានម្នាក់ឯងបើជួយចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយអូខេអាណាងគឺមានម្នាក់ឯងជួយខ្ញុំនៅវីដេអូក្រោយជាមួយសុំសន្តាខេជម្រាបលាបាយបាយ